บ่จมพวกខ្ញុំតែម្ដងបើលោកសំរងស៊ីគាត់ធ្វើបែបហ្នឹងខ្ញុំវាយប្រហារលោកសំរងស៊ីមុនគេមកអាហ្នឹងមិនបាច់ចាំថាដល់ប្រជាមកខ្ញុំរិះគន់លោកសំរងស៊ីមុនគេតែម្ដងព្រោះវាជានយោបាយដដែលហើយនយោបាយដដែលហ្នឹងវានាំនៅភាពបរាជ័យដល់ប្រជាជនខ្មែរដែលមានបំណងចង់ផ្លាស់ប្ដូរនេះបាទចុះចុះបើសិនយើងវិញបាទចុះលោកកឹមសុខាវិញតើលោកអាចគិតថាអាចនឹងគួរថាខ្ញុំមានចំណឿខ្ញុំមានភាពជឿជាក់លើលោកប្រធានកឹមសុខាគាត់មិនធ្វើនយោបាយរបៀបហ្នឹងទេគាត់មានបែបផែនរបស់គាត់គាត់ច្បាស់លាស់ណាស់គាត់មិនចេះថាទីមួយអត់លោតតាមកិច្ចការទេអត់ងាយលោតតាមកិច្ចការងាយលោតតាមផែនការរបស់គេទេគឺរក្សានៅអាទឹកចិត្តរបស់គាត់ហ្នឹងនឹងណល្អមែនទែនហើយជំហររបស់គាត់គឺមើងម៉ាត់គាត់ធ្លាប់ប្រកាសហើយគាត់ថាគាត់ធ្លាប់និយាយខ្លះៗនៅតាម Facebook របស់គាត់យើងឃើញហើយ Daily ក៏បានយកមកផ្សាយដែរគាត់មិនទៅបង្កចំនួនជាមួយនរណាទេប៉ុន្តែគាត់ក៏អត់បានទៅលុតជង្គង់សុំនរណាដែរឬអត់ទៅលុតជង្គង់អង្វរនរណាដែរអាហ្នឹងយើងឃើញពីជំហររបស់គាត់មុតមមប៉ុណ្ណឹងហើយយើងទៅសង្ស័យទៀតហើយមួយវិញទៀតយើងដឹងតើប្រទេសណាក៏អគ្គរាជទូតអគ្គស្ថាចង់និយាយមេទូតណាចង់និយាយថាមេទូតនៅក្នុងប្រទេសកម្ពុជាយើងអគ្គរដ្ឋទូតអគ្គរាជទូតទាំងអស់នៅក្នុងប្រទេសកម្ពុជាហ្នឹងតែជាប្រទេសលោកសេរីណាតើទូតណាដែលមិនទៅជួបលោកកឹមសុខាហើយការជួបរៀងរាល់ការជួបហ្នឹងគឺតែលើកបញ្ហាសេរីភាពរបស់លោកកឹមសុខាអាហ្នឹងយើងនិយាយឲ្យចំទៅដោយមិនបាច់ចាំធ្វើការអធិប្បាយបែបរងវៀងអីទេគឺលោកកឹមសុខាក៏ទទួលការគ្រប់គ្រងពីសហគមន៍អន្តរជាតិខ្លាំងណាស់ប្រទេសអស់ហ្នឹងក៏អត់បានជួយអីដែរអត់បានជួយប៉ុន្តែធ្វើកិច្ចការងារហ្នឹងដោយលក្ខណៈគេហៅថាជាដំណាក់ហើយយើងឃើញការចេញសេចក្តីថ្លែងការណ៍មួយមួយពាក់ព័ន្ធនឹងសេរីភាពឬការឃុំខ្លួនលោកកឹមសុខាហ្នឹងគឺជាហេតុផលធ្វើឲ្យគណៈបកការអំណាចហ្នឹងក្តៅខ្លឹកតិចខ្លាំងណាស់ហើយក៏ធ្វើឲ្យគណៈបកប្រជាជនហ្នឹងមានការបារម្ភខាងដែរហើយលោកស្រូនបានធ្វើការអត្ថាធិប្បាយអំបញ្ញមិញហ្នឹងគឺគណៈបព្វជិជនខ្លួនឯងហ្នឹងគឺនឹងជួបឧបសគ្គច្រើនណាបើសិនជាមិនដោះស្រាយបញ្ហាហ្នឹងឲ្យនេះទេព្រោះទោះបីជាគណៈបព្វជិជនហ្នឹងបង្កើតបក1000បកដើម្បីទៅចូលរួមបោះឆ្នោតទេក៏អត់អាចទៅរួចដែរព្រោះធ្វើយ៉ាងម៉េចវាបញ្ហាត្រង់ថាលំហប្រជាធិបតេយ្យគឺពលរដ្ឋខ្មែរអាចចូលរួមបោះឆ្នោតទាំងអស់គ្នាតែនេះលែងបាត់មនុស្សមកបែកធំពាក់កដាលប្រទេសហើយទៅបង្កើតកបគណៈបកតូចតូចទៅចូលរួមទៅ1000បកក៏វាអត់មានខ្លឹមសារអីដែរអញ្ចឹងគឺវាអត់មានន័យតែម្ដងនិយាយចំទៅហើយរឿងទាំងអស់ហ្នឹងដូចយើងបានតិចអធិប្បាយពីខាងដើមលោកពូបានស្ដាប់ធ្វើការចូលរួមបន្តិចដែរមុនហ្នឹងពីរឿងការបង្កើតបកថ្មីថ្មីអីហ្នឹងវានិយាយឲ្យចំទៅគឺបានន័យថាវាមិនជាទទួលបានការគ្រប់គ្រងពីប្រជាពលរដ្ឋទេកន្លែងហ្នឹងហើយជារឿងលើនៅលើគោកប្រជាពលរដ្ឋខ្មែរដឹងច្បាស់លាស់ទទួលមេរៀនគ្រប់ក្រាន់ហើយហើយជាពិសេសព័ត៌មានដោយលោកស្រុតលើកឡើងវិញខ្ញុំក៏ភ្ញាក់ផ្អើលសម្បំណាស់ដែរដែលដល់ថ្នាក់ប្រជាពលរដ្ឋដែលនៅទីចុងកាត់មាត់ញោកយ៉ាងណាក៏គាត់អាចស្ដាប់ព័ត៌មានថ្លឹងថ្លែងពីការសម្រេចចិត្តពីបញ្ហានយោបាយហើយដូច្នេះវាមិនមែនជារឿងងាយស្រួលតែអ្នកនយោបាយអាចបន្លំពួកគាត់បានទេកន្លែងហ្នឹងលោកពូបាទបាទបាទ